ដើម្បីឲ្យចេញជារូបរាងសម្រាប់តម្រងគឺថាមួយដំណាក់ការមួយដំណាក់ការគឺថាមិនជាស៊ូនោះទេតម្រងនឹងចេញជារូបរាងរយន្តបែបនេះក្រុមមានទីទីគឺជាដំណាក់ការដែលពួកគេត្រូវបាញ់ថ្នាំរយន្តក៏ដូចជាដំឡើងរៀបចំនៅឥន្ទ្រាផ្នែកខាងក្នុងរយន្តគឺថាគ្រប់សម្ភារៈដែលបានបំពាក់ទាំងអស់នឹងគឺសុទ្ធសឹងតែធ្វើដោយផ្ទាល់ដៃតម្រងតាំងពីស្បែកពុកតាប់ឡូកុងទ័ររយន្តនិងជាពិសេសនោះគឺកង់រយន្តគឺសុទ្ធសឹងតែពួក
comment ឲ្យមានបានដល់ផងណាខ្ញុំបាត់ណាជួយលាប្រិមរបស់គ្នាកុំភ្លេចជួយចុច like និង follow page admin អ្នកមួយផងដើម្បីទទួលបានរាល់ព័ត៌មានថ្មីៗតាក់ទងទៅនឹងយន្តមុនគេបងអស់ Oh my god